ីនេះខ្ញុំមូលីសូមជូនកម្មវិធីពីនីតិប្រឹកនេះថ្ងៃនេះព័ត៌មានសំខាន់សំខាន់រួមមានតកតទៅនឹងសម្ភារៈដែលទប់ទល់ទៅនឹងជំងឺ COVID-19 ដែលជាជំងឺរបស់ចិនគឺបានមកដល់ប្រទេសកម្ពុជាយើងទីហើយសម្ភារៈជំងឺការពារ COVID-19 គឺត្រូវបានដឹកតាមផ្លូវអាកាសមកដល់កម្ពុជាតាមការគ្រោងទុកនៅថ្ងៃទី11ដល់ថ្ងៃទី13សម្ភារៈជំនួយទាំងនោះគឺមានសភាពតេស្តរោគជំងឺ COVID-19 ចំនួន 5016 សម្រាប់សម្លៀកបំពាក់ការពារចំនួន 18,000 កំ ple វ៉ែនតាការពារចំនួន 30,000 ប្រដាប់វាស់កម្ដៅចំនួន 200 គ្រឿងសម្ភារៈជំនួយទាំងនេះគឺត្រូវបានទទួលដោយក្រសួងសុខាភិបាលកម្ពុជាគូបញ្ជាក់ថាប្រទេសចិននឹងបន្តផ្តល់ជំនួយជាសម្ភារៈបំពាក់ការពារម៉ាស់និងសម្ភារៈផ្សេងៗទៀតជាបន្តដើម្បីផ្តល់កម្លាំងចិត្តដល់កម្ពុជាក្នុងការទប់ស្កាត់ COVID-19 ចំណែកឯព័ត៌មានសំខាន់ទី2គឺច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកនិងត្រីកាយសម្រួលពាក្យពេចន៍អត្តន័យដើម្បីជំរុញការបកស្រាយខុសកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2020នៅទីស្តីការក្រសួងលោកតូចច័ន្ទកុសលរដ្ឋលេខាធិការប្រចាំការនៃក្រសួងសាធារណការនិងដឹកជញ្ជូនគឺបានអញ្ជើញដឹកនាំកិច្ចប្រជុំវិសាស្ត្រនកម្មច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកដែលមានការចូលរួមពីថ្នាក់ដឹកនាំនិងមន្ត្រីជំនាញពាក់ព័ន្ធផងដែរកិច្ចប្រជុំនេះគឺធ្វើឡើងដើម្បីកែសម្រួលពាក្យពេចន៍ឃ្លោងឃ្លាខ្លឹមសារនៃការកំណត់និយមន័យពាក្យកម្រិតឲ្យមានន័យកាន់តែច្បាស់លាស់ជាក់លាក់ទៅតាមបរិបទច្បាប់នេះសម្ដែងការការពារផលប្រយោជន៍បងប្អូនប្រជាពលរដ្ឋនិងបរិស្ថានជារួមព្រមទាំងងាយស្រួលអនុវត្តនិងជីវភាពការបកស្រាយខុសត្រដាសអ្នកជឿនព័ត៌មាននេះខ្ញុំបានជំរាបជូនដល់អ្នកនេះចង់តែប៉ុណ្ណេះប្រសិនបើលោកអ្នកចង់ដឹងពីព័ត៌មានលម្អិតទាំងនេះគឺលោកអ្នកអាចចូលទៅកាន់ website សបាយូពីកម្មវិធីពីនីតិប្រឹកនេះពីនីខ្ញុំមូលី